I can see your boy Cambodia ពតធម្មដាច់មុខដោយ M11 Pro ផតរេតច្បាស់ឥតខ្ចោះនៅទីងងឹតអូផងសូមស្វាគមន៍ជាបន្តមកកាន់កម្មវិធី I can see your boy Cambodia វិញ្ញាសានៅក្នុងពេលនេះគឺការបញ្ចេញក្បាច់រាំរបស់បេក្ខជនម្នាក់ម្នាក់មុននឹងចាប់ផ្ដើមលើវិញ្ញាសាចុងក្រោយខ្ញុំបាទសូមអញ្ញាតថ្លែងអំណរគុណដល់អ្នកឧបត្ថម្ភកម្មវិធីផ្ដាច់មុខគឺទូរស័ព្ទដៃ Oppo M11 Pro ផតរេតច្បាស់ឥតខ្ចោះនៅទីងងឹត Oppo ឥឡូវនេះអ្នកជំនាញអ្នកសម្ដែងរបស់យើងទាំង3រូបបានមកដល់វេទិកាហើយមានលេខ3លេខ5និងលេខ6បាទលោកគ្រូចង់ឲ្យអ្នកណាដែលរាំមុនគ្រូបាទឥឡូវសូមអញ្ជើញកញ្ញាលេខ3បាទអូបងស្រីលេខ3អញ្ចឹងលេខ5លេខ6សម្រាប់មើលគេសិនណាបងណារំចង្វាក់ disco អូអ្នកជំនាញលេខសម្លេងបេសកលេខ3ខ្ញុំចង់ឃើញក្បាច់រំរបស់នេះខ្ញុំប្រកាន់យូរហើយបាទតាំងពីការរួមសំលៀកបំពាក់វ័យនេះវ័យអ្នកចម្រៀងអាហ្វៀតាមរោងការហ្នឹងហើយច្រៀងព្រោះគាត់នឹកឃើញគេប៉ុណ្ណឹងថាគេច្រៀងព្រោះនឹងចូលរួមលាក់ហ្នឹងមកដេករួមទៀតដេករួមអីកើតចាំមិនចាំមើលខ្ញុំដេករួមមកមើលបាទដេករួមមើលបាទសម្រាប់ខ្ញុំវិញខ្ញុំដេកអូអូដេករួមណាខ្ញុំស្ដាយមែនខ្ញុំស្ដាយមែនបាទស្ដាយមែនបាទមើលសុំមួយទៀតមើលគេអាហ្នឹងខ្ញុំអាហ្នឹងកាយកាយខ្ញុំកង្វឹងដេករួមមែនណាតែមិនជាអាភៀមែនទេអូខេតែមានដៃគូរត់លាក់ជាងហ្នឹងទៀតបើសម្រាប់ខ្ញុំមកបដិករួមចិនចេញមើលតាមប្រភេទមុខដែរខ្ញុំបដិករួម20មុខចេះខ្ញុំតើរួចទេខ្ញុំថាអបអូនស្រីហ្នឹងច្រៀងអត់ព្រោះទេមកចឹងព្រោះអ្នករួមបានភាកច្រើនអ្នករួមបានរួមយងហ្នឹងគឺច្រៀងអត់ព្រោះតម្ដងពេលខ្លះអ្នករួមនៅហងមានរបស់យើងប៉ិនរួមតែច្រៀងអត់ព្រោះទាំងអស់ហ្នឹងហើយត្រូវស្រីទាំងប្រុសខ្ញុំខ្លួនប៉ិនរួមប៉ិនកាយបកាប៉ុន្តែអ្នកខ្លះក្នុងចំណោម10អ្នកក៏មានអ្នកប្រជាព្រោះម្នាក់ដែរហ្នឹងចឹងខ្ញុំលម្អបាយស្មានណាប៉ុន្តែទឹកមុខអូននេះពេលរួមពេលនិយាយពេលអីក៏ដឹកគឺមានការអៀនខ្មាស់ហេខ្ញុំជឿជាក់ថាគាត់ជាតារាចម្រៀងប៉ិតប្រកបគឺគាត់ជាមេរស់ពីរស់ពីរស់ខ្ញុំឃើញគាត់រួមអីមើលទៅញាក់ដំណងអីរួមញ៉ាំខ្ញុំមិនចិត្តខ្លាចគាត់រួមតែជាងមិនព្រោះអូចេះតែរួមតែជាងអត់ព្រោះវិញចាអឺខ្ញុំគាត់ថាគាត់ជាងអត់ព្រោះហេជាងអត់ព្រោះទេព្រោះខ្ញុំអញ្ចឹងដែរខ្ញុំមើលទៅរួមបានទីទៅជាងអត់ព្រោះហេជាងព្រោះហ្នឹងអាចជាងអត់ព្រោះហេបាទអូខេបានពីរនេះអូលោកគ្រូបាទលោកគ្រូយល់មិនដែរព្រោះឬមិនព្រោះលោកគ្រូគ្រូយល់ថាក្បាច់រួមបាទគឺថាវា end on ល្អណែចាប់ហើយណាសំជាមួយនឹងសំឡេងបែបល្អល្អព្រោះព្រោះបាទពីរោះមិនមិនខុសគ្នាអូខេបងលោកគ្រូអាលោកចង់បានណារំបន្តទៀតលេខ5មួយស្រីលេខ5លេខ5បាទចឹងបងលេខ3បាទអញ្ជើញមកខាងនេះវិញណារំនៅចង្វាក់សារវ៉ាន់សារវ៉ាន់លោកគ្រូនោះអ្នកចម្រៀងលក្ខសម្លេងពាក់ស្លាកលេខ5ខ្ញុំចង់ឃើញក្បាច់រំរបស់នេះដោដោក្បាច់ឯងលោកគ្រូឯងតែខំប្រសាវិញឯងអូតាហេរ៉ូបងអើយអូនជួយដូចតែដៃមួយចង់ឲ្យបងចាំបងណូវ៉ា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 អូនលេងចាំដៃបានខ្ញុំស្មានថាអូនលេងអូនចិត្តខ្ញុំត្រៃអូចិត្តខ្ញុំត្រៃរោមដៃឯងចាំលេងដៃបងវ៉ាវអូខ្ញុំមកជិះដើមព្រោះអញ្ចឹងរំឡើយដែរអ្នករំកូនចៅយេរីទៀតហើយទីមអ្នកគូរីទីមអ្នកគូរីណាអ្នករំអូក្មួយស្រីកូនស្រីកូនចៅអ្នកគូរីហ្នឹងហើយគូរីអត់ចេះរំអត់ចេះច្រៀងទេគាត់ចេះតែបង្ហាត់ទេខ្ញុំមិនគាល់ពូនបងម៉ែញ៉ាំសកុនធំធ្វើការទូទូជាតិមួយខ្ញុំដែរអូនឯងច្រៀងអត់ព្រោះទេបាទបងរំរំមកគាត់រំបានឬស្អាតដើមបាទមកសេតមកមកសេតមកបាទបាទគាត់ច្រៀងព្រោះច្រៀងព្រោះមុខហុងស៊ុយតែងខ្លួនរបៀបចិន
ដល់បែកក្បាច់រត់របៀបខ្មែរប៉ុន្តែរំលះក៏គាត់មិនមែនបាទហើយនៅពេលនេះទឹកមុខអញ្ញឹមណាបើបងសួរស្រងបើបងសរសើរអូនឯងថារត់ចេះចេះច្រៀងអូនឯងក៏ចេះអញ្ញឹមស្រោទៅហ៎នៅពេលអូយញឹកក្បាលចេះទៀតពេលដែលសរសើរថាអត់ចេះច្រៀងអូនឯងលេងទឹកមុខយ៉ាងម៉េចដែរអូនសើមើលមុខមិនតិចមើលអូយសាហាវច្រៀងពីរោះពីរោះពីរោះអូខេមកថាពេលសាហាវចាខ្ញុំឃើញការរំផងគាត់បបិនៃខ្មែរយើងណាក៏រំស្អាតមែនតែនហើយជីបសេះក៏ល្អឥតចឹងទៀតមើលទៅគឺស័កសមមិនសិនលៀកស៊ីបាត់អើប៉ាក់អើបបិនៃរត់សមមែនតែនខ្ញុំថាគាត់ជឿងបរោះនេះរួចបាទអូខេណាអរគុណចាលោកគ្រូវិញបាទលោកគ្រូតាមរយៈការរំច្បាស់សារវ័នរបស់គាត់តែគាត់អាចជាអ្នកជំនាញដែលមានសម្លេងពីរោះដែរឬទេខ្ញុំស៊ីសួរមួយលោកគ្រូឯងក្បាច់រំមិញហ្នឹងគឺទន់ភ្លន់ល្អហើយណាប៉ុន្តែសម្លេងតាំងពីនិយាយតាំងពីអីដែលស្ដាប់ពីមុនមកហ្នឹងណាលោកគ្រូថាអត់ពីរោះអត់ព្រោះទេមួយនេះខ្ជិបម្ដងខ្ជិបម្ដងអត់ព្រោះទេបាទសម្រាប់លោកគ្រូចូលធីមនេះខ្ជិបហើយបាទចូលធីមនេះខ្ជិបសម្រាប់ដេវីតបាទសម្រាប់ដេវីតបាទសំជ័យលេខ5មកជ័យមកខាងនេះវិញបាទក្មួយប្រុសណារួមនៅចង្វាក់រ៉ក់បាទបាទចង្វាក់រ៉ក់ណាលោកគ្រូរ៉ក់បាទអ្នកចម្រៀងអ្នកសម្លេងពាក់ស្លាកលេខ6រ៉មខ្ញុំចង់ឃើញក្បាច់រួមរបស់នេះរ៉ក់ហេតរ៉ូលរួមក្បាច់រ៉ក់បាទសូមជម្រាបថាដួលនេះគឺដួលស៊ីលបាទអូខេមិនដែរមិនដែរសូមបីតែខ្ញុំក៏ខ្ញុំមិនទាន់ចេះរាំចង្វាក់រកផងប្អូននេះហើយទឹកដមនៃការនិយាយតាំងពីដើមមកប្អូននេះខ្ញុំថាច្រៀងព្រោះបាទសម្រាប់ខ្ញុំវិញខ្ញុំយល់ថាប្អូនច្រៀងអត់ពីរោះអត់ពីរោះដោយសារមួយអាចគ្រាន់តែបាត់រកអត់ចេះរាំរកខាងទៅបាទណាមែនម្នាក់នេះខ្ទុយគ្នាអាចស្លាប់ខ្ទុយនេះខ្ញុំមិនសុខចិត្តទេកម្មវិធីអ្នកវិភាគយើងជាបេក្ខជនមិនត្រូវកសម្រាប់អ្នកវិភាគទោះជាខ្ទុយនោះគ្នាមិនជាការគួរអភិវឌ្ឍយើងត្រូវអភិវឌ្ឍខ្ទុយពេលខ្លះខ្ញុំអាចដូចគំនិតបងខាត់ស្គីបែងទេការខ្លែងមិនឡំជារូបភាពមួយដែលបំផំផ្នែកជើងណាពេលខ្លះក៏ពើដល់ចេះរំចិត្តដូចវាសប្បាយមុនអញ្ចឹងបាទអត់ចេះរំម៉ែដល់ពេលជើងញាក់ស្អាតជើងដល់សាហាវបាទមិនបែរព្រោះធម្មតាដបពីរោះអូដបពីរោះហើយដែលស្រៀងខ្ទើយដូចគ្នាចង្វាក់មិញចង្វាក់រ៉ក់ហ្នឹងបងរ៉ក់ហេរ៉ូក៏រំមិញក៏ចង់ DJ បញ្ចេញមក DJ ហ្មងចាំបងនេះខ្ញុំគាត់ថាគាត់សំដែងឯងខ្ញុំគាត់ថាគាត់ជើងព្រោះជ្រៀងព្រោះចាបើខ្ញុំគាត់ថាគាត់វិញគាត់រំក៏មិនប្រកែបាទហើយអ្នកចម្រៀងមិនប្រកាសថាចេះរំទាំងអស់ឯងត្រឹមត្រូវបាទអញ្ចឹងគាត់ជើងព្រោះអត់ព្រោះ1ព្រោះ4នេះណាបាទអូខេលោកគ្រូឃើញក្បាច់រំមិញមែនចង្វាក់រុកណារំមិញនឹងមែនរុកទេបាទរុកគេរំស្អាតណាគេរំល្អណាស់រុកគេរំលោកគ្រូណាបាទដូច្នេះការស្មានរបស់លោកគ្រូអេបាទខ្ញុំថាព្រោះព្រោះព្រោះបាទព្រោះព្រោះបាទព្រោះបាទជួយបែកខាងនេះទាំងពីរជួយបាទលោកគ្រូខាងវេទិកាខាងមុខបាទអរគុណឥឡូវលោកគ្រូធ្វើតាជំរុះអ្នកចម្រៀងលក្ខសម្លេងមួយរូបដើម្បីចាក់ចេញពីកម្មវិធីតើក្នុងវគ្គនេះលោកគ្រូសម្រេចចិត្តជំរុះអ្នកចម្រៀងដាក់សម្លេងមួយរូបណាសូមធ្វើការសម្រេចចិត្តលេខអូលេខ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 សូមធ្វើការសម្រេចចិត្តលេខ5 5ចាំមកព្រោះចាំព្រោះបាទចាំបងអូនលេខ3លេខ6បាទមកខាងនេះចង់ឲ្យមានស្ទាបបេះដូងហើយលេខ6អ្នកចម្រៀងលក្ខសម្លេងពាក់ស្លាកលេខ5ខ្ញុំចង់ស្ដាប់សម្លេងនេះពេលបងខឹងពេលបងសើចសំបីតពេលញញឹមកងរួនចិត្តអូនដែរបងភិរមពេលដែលតាសាថាអត់ចេះជឿអូនឯងលេងទឹកមុខយ៉ាងម៉េចដែរអូនសើមើលមុខមិនតិចមើល
អូយដាអើយពីរោះបបៃនៃខ្មែរយើងគាត់រំស្អាតមែនតើហើយជីផ្សេងគាត់ល្អិតចឹងទៀតមើលទៅគឺស័ក្តិសមមិនសិនជាស៊ីប៉ាក់អើប៉ាក់អើបបៃនៃទៅសមមែនតើខ្ញុំថាគាត់ជឿពីរោះតាំងពីនិយាយតាំងពីអីតែស្ដាប់ពីមុនមកហ្នឹងណាលោកគ្រូថាអត់ពីរោះស្រឡាញ់មនុស្សណែក្បត់ខ្ញុំហើយថ្ងៃនេះថ្ងៃក្រោយខ្ញុំរស់សំសានខ្ញុំជួបស្រឡាញ់មនុស្សណែក្បត់ខ្ញុំហើយថ្ងៃនេះថ្ងៃក្រោយខ្ញុំរស់សំសានតើនៅមានគេមានតែគុំរំខានជឿពេញខ្លួនប្រាណព្រោះតែខ្ញុំចាំគេយ៉ាងត្រូវស្រឡាញ់សុំគេបានតែឈឺម្នាក់អើយខ្ញុំចូលស្រឡាញ់មនុស្សដែលក្បត់ខ្ញុំហើយថ្ងៃនេះថ្ងៃក្រោយខ្ញុំរស់សង្សារតើនៅមានគេមានតែគុំរំខានឈឺបែកខ្លួនប្រាណព្រោះតែខ្ញុំចាំទេយ៉ាងត្រូវស្រឡាញ់មនុស្សដែលស្រឡាញ់យើងយ៉ាងត្រូវរាយអមអ្នកដែលស្មោះស្នេហ៍ខ្ញុំយកមនុស្សក្បត់សុំមកគេបានតែជឿម្នាក់អើយជប់សុំមកគេទៅសុំតបវ៉ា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 សុំតបវ៉ាតបវ៉ាខ្ញុំត្រូវការស្ដាប់សម្លេងផ្ទាល់ព្រោះបកគោម្នាក់នេះគឺចាក់នេះចាក់នេះស្អីផ្ទាល់នេះជាងសម្លេងអត់ចាក់សម្លេងគេជាងអ្នកភ្លេងលេងផ្ទាល់ឥឡូវជាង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 គេភ្លេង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 1 1 2 3ខ្ញុំចូលស្រឡាញ់មនុស្សដែលក្បត់ខ្ញុំហើយថ្ងៃនេះថ្ងៃក្រោយខ្ញុំរស់សង្សារហើយតាអោតកូនកញ្ញានៅលើហាក់បបតបបបឈរអូអឡូវកញ្ញានៅស្គៀមសិនបាទកញ្ញានៅស្គៀមឡើយអាកញ្ញានៅស្គៀមតាតាហានធានកញ្ញាតាអាហួយពីរបីខ្ញុំចូលស្រឡាញ់មនុស្សដែលក្បត់ខ្ញុំហើយថ្ងៃនេះថ្ងៃក្រោយខ្ញុំរស់សុខសាន្តថាម៉េចសុខលុយខ្ញុំមកមានកែមានតែខ្ញុំកញ្ញាគាត់ថាអីគាត់ថាគាត់មិនមែនជឿលាប់គេហិច្រក្រក់ទៅមកឈឺនេះគេអត់ឃើញស្អីគេជិះព្រោះបានទេដូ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 ស៊ីដូសិល្បៈដូស៊ីណាដូសិល្បៈអេដូស៊ីអត់ទេដូស៊ីឡារោមឡារោមអត់ទេខ្ញុំនិយាយមែនមិនដឹងជានៅឯណានេះអត់ដែលឃើញទេហៅហៅបាទឥឡូវមើលសុំស្គាល់ឈ្មោះប៉ិតតិចមើលអត់ឈ្មោះគេដែរចាឈ្មោះប៉ិតរបស់ខ្ញុំឈ្មោះសិភាពសិភាពណោះដល់ថ្ងៃប្រកបមុខរបរក៏មានការងារគេដែរបងអើយហងៃហ្នឹងខ្ញុំធ្វើការនៅក្រុមហ៊ុនមួយអញ្ចឹងបាទមែនទេរៀងនេះមែនមកមកមកសុំលេខហ្នឹងឯងមកមកថតមកប៉ោះបាទអូយអរគុណណាស់ឆ្កោទូសាប់ទូសាប់បងឃឹមឆ្កោទូសាប់ឃឹមល្អថតអត់ជាប់ខ្ទើយណាអីជាប់ខ្ទើយបាទខ្ញុំខ្ញុំសរសើរប្រភេទទូសាប់អពូននឹងមកថតរត់ផ្ទះបាទភ្លាមជាប់ភ្លាមគេបលែងឯងចោលបាត់អូសរសើរណាព្រោះអូនណាចេះសម្លេងថាអ្នកចម្រៀងលក្ខសម្លេងពាក់ស្នាក់លេខ5មានសម្លេងពីរោះអរគុណច្រើនណាបងណាអរគុណបាទសម្ជើញលោកគ្រូលោកគ្រូសម្លេងទូសាប់មួយអូនយកអាណាទៅចូលបាទបាទចេះដើម្បីធ្វើការជ្រើសយកអ្នកចម្រៀងលក្ខសម្លេងដែលមានឱកាសច្រៀងជាមួយលោកគ្រូហ៊ូឡាវីបាទសូមឲ្យលោកគ្រូធ្វើការសម្រេចចិត្តដោយពិភាក្សាជាមួយកម្ពុជាអ្នកវិភាគទាំង5រូបសូមចាប់ផ្ដើមបាទមួយណាដែលពីរោះបាទសូមជើញមែនលោកគ្រូបាទអូខេបងប្អូនចង់ឲ្យលោកគ្រូជើងជាមួយបែកខជុលឬក៏បែកហេលរីលេងលេងលេងបាទអូខេហើយលោកគ្រូណាបាទបាទហើយបាទគ្រូជួយមកនេះមកឥឡូវវិភាសាបាទវិភាសារួចរាល់ហើយអញ្ចឹងដល់ពេលដែលលោកគ្រូធ្វើការសម្រេចចិត្តលោកគ្រូសម្រេចយកលេខ6 6អរគុណចាំបងលេខ6បានជួយមកខាងនេះណាបាទបានជួយទៅសម្រាប់ខាងនេះសិនទុកឲ្យលេខ3ហ្នឹងហើយតាអ្នកលេខ3ឈ្មោះដាដាសំឡេងពីរោះឬក៏មិនពីរោះនៅក្នុងពេលនេះខ្ញុំចង់ស្ដាប់សំឡេងរបស់អ្នកបងអើយបងបុលទោះឆောင်းមិនដល់ក៏អូននៅស្រឡាញ់បងដែរលោកគ្រូច្បាស់ហើយលោកគ្រូអើយលោកគ្រូច្បាស់មែនតើហ្នឹងហ៎
យអ្នកជំនាញអាភ្យាតាមតាមរោងការហ្នឹងហើយជៀងព្រោះមើលទៅញាក់តំណងឲ្យរំញ៉ៃខ្ញុំមិនចិត្តគាត់ចេះរំតែជៀងមិនរួចគឺថាវាអេនអនល្អណែចាប់ឲ្យទៅសំជាមួយនឹងសំឡេងបែបល្អល្អព្រោះព្រោះអាពីរោះបងគាត់ទៅតង់តាចាត់ទុកព្រោះហើយចឹងព្រោះបាទអាសម្ដែងខ្ញុំវិញមើលស្ដាប់ជាបាទសែងស្ដាយគុំហុងដៃធ្វើកុកបាត់ហើយបែកគុំបែកគុំដៃធ្វើកុកពីមុនព្រោះអត់គ្រូព្រោះអត់សម្ដែងខ្ញុំលោកគ្រូអត់អត់ទេតែខ្ញុំលោកគ្រូខ្ញុំអត់ដែរបាទគុំលោកគ្រូអើអញ្ចឹងខាងនេះព្រោះអត់ចាត់ទុកព្រោះអត់បាទព្រោះហ្មងអូយបាទស្រត់បាទណាប៉ណ្ណឹងអាចរត់បាទចាត់ទុកព្រោះតែមិនព្រោះខ្លាំងបាទមិនឈ្មោះជាដែរអូនខ្ញុំឈ្មោះសេណេចសេណេចធ្វើអីអូនសពថ្ងៃនេះដែរនឹងខ្ញុំជ្រៀងនៅខាងមួយកន្លែងដែរអូមែនមែនល្អណាស់បាទទៅបងចាសំឡេងជួយជ្រៀងនៅខាងទៀតអូយសេះគេសំឡេងព្រោះខ្លះយើងបានរៀងយងក្រនបាយជាងខ្ទើយអាចយំខំសរសើរយើងជាងព្រោះតាមពីដើមដល់ចប់មិនគេយើងឆាយខ្ញុំចឹងអត់មានទេឥឡូវគេកំពុងអត់រាក់ខ្ទើយរាក់ប្រាប់មើលសត្វអរគុណដូច្នេះអ្នកជំនាញលេខសម្លេងលេខ3សម្លេងពីរោពីរោពីដាដាណាអរគុណអូនច្រើនណាបាទអរគុណអរគុណអរគុណព្រមទទួលស្គាល់ពេលវេលាដែលលោកអ្នកកំពុងតែទទឹងរង់ចាំមកដល់ហើយជាពេលវេលាមួយដែលអាចកាត់ក្តីថាជាក្នុងយុគនេះអ្នកចម្រៀងអ្នកសម្លេងពាក់ស្លាកលេខ6ដែលលោកគ្រូហ៊ូឡាវីបានធ្វើការជ្រើសមានសម្លេងពីរោះឬក៏មិនពីរោះសូមបង្ហាញសម្លេងសំដីស្រីធ្លាប់សាសងថាមិនប្រោស្រឡាញ់បងឲ្យបងចោតែស្រឡាញ់ស្រីបងកំប្រាំងស្រឡាញ់អូទួងតែអូមិនប្រោនៃបើអូនមិនប្រោយកបងធ្វើប្តីបងតស៊ូស្រឡាញ់ស្រីយូរទៅលែងអីស្រីដាក់ទៀនជ្រុលស្រឡាញ់ប៉ុណ្ណឹងហើយអូនឲ្យបងបំភ្លេចតិចបានបងស្រឡាញ់តែកលយ៉ាស្រឡាញ់បងអូនើយមើលដាច់យ៉ាល់អីលេ
អញអីទៀតអាណិតបោះទៅបងរងកម្មយូរហើយបើស្រឡាញ់បោះទៅណាអូនណាខ្ញុំមិនទាន់ចេះរួមចង្វាក់រកផងប្អូននេះហើយទឹកដមនៃការនិយាយតាំងពីដើមមកប្អូននេះខ្ញុំថាច្រៀងពីរោះសម្រាប់ខ្ញុំវិញខ្ញុំយល់ថាប្អូនច្រៀងអត់ពីរោះអត់ពីរោះដោយសារពួកឯងគ្រាន់តែបាត់រកអត់ចេះរួមរកខ្លួនឃើញច្បាច់រួមមិញមែនចង្វាក់រកណារួមមិញទាំងមែនរកទេបាទរកគេរួមស្អាតណាគេរួមល្អណាស់រកទៅលោកគ្រូណាបាទដូច្នេះការស្មានរបស់លោកគ្រូអេបាទខ្ញុំថាពីរោះស្រឡាញ់ប៉ុណ្ណឹងហើយជ្រុលស្រឡាញ់ប៉ុណ្ណឹងហើយអូអូនអើយឲ្យបងបំភ្លេចមិនឯងបានបងស្រឡាញ់តែក៏លាពេញមិនបានស្រឡាញ់ផងអូនអើយមកដាច់ខ្យល់លៃលើអេអូនអីទៀតអើយបងទៅបងរងចាំយូរហើយបើស្រឡាញ់បងទៅណាអូនណាអេអូនអីទៀតអើយបងទៅចាំយូរហើយបើស្រឡាញ់បងទៅណាអូនណាអូវ៉ាវអូខេអូអូសិលអបាអីថាឥឡូវនេះសុំឧបករណ៍ដល់ទំនើបរបស់យើងដើម្បីហើយអាណិតគ្នាស្រីភេទនេះបាទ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 ម៉ានអ្នកមិនអីអងបាទគ្រូមិនធ្វើទៅវិញកូនមើលឯងស្គាល់គេម្នាក់ឯងចាញ់ម្នាក់ឯងម្នាក់ឯងឯងតាប៉ាន់តាប្រព័ន្ធបងអូយលោកបាទតែឡោះរាល់ដងសំនាងល្អអត់មានដតរាល់ដងអត់មានអំពោមើងឯណាបាទអំពោមើងអត់អីគាត់ស្អាតគាត់ព្រៃយកអំពោថតផងគាត់យកអំពោថតផងចំណាបាទបាទសេហ្វីមួយអូខេមុខស្អាតទេយើងពីមុខសេហ្វីមួយមួយបាទសេហ្វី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 អំពោយកចូលចូលបាទហ៎1 2 3អត់ទេបោះគេនេះល្អបោះគេមែនមួយប្រូណាច្បាស់អំពោថតរូបអ្នកនាងខាសខីមចេញរូបឆ្មាតាប់តាមានម្នាក់ហ្នឹងតាប់តាមានម្នាក់ហ្នឹងអូយអូនឈ្មោះអីអីបាទខ្ញុំបាទឈ្មោះសានសេរីរាជសពថ្ងៃខ្ញុំក៏ជាអ្នកចម្រៀងនៅក្នុង band classic មួយផងដែរអូយល្អមែនតើចឹងចូលរូបអបអសាទរបងប្រុសសេរីរាជនឹងមានឱកាសជ្រៀងនៅខនធំៗរបស់សាទូទូហងមាស HDTV នៅរស្មីហងមាស HDTV យកកានេះក៏សូមថ្លែងអរគុណដល់ទូរស័ព្ទដៃ Oppo ដែលបានឧបត្ថម្ភផ្ដាច់មុខនៅក្នុងកម្មវិធី I Can See Your Voice Cambodia យើងជួបគ្នាលើក្រោយជាបន្តទៀតអូណៃបងស្រឡាញ់អូច្រើនជាអូនសពវេលសំដីស្រីធ្លាប់សាសរថាមិនព្រមស្រឡាញ់បងហើយបងចង់តែស្រឡាញ់ស្រីបងខំប្រឹងស្រឡាញ់បង
I can see your boy, Cambodia.